ពាក្យតែខ្មែរធ្វើបានមិនមែនសំដៅតែហេដ្ឋារចនាសម្ព័ន្ធទេប៉ុន្តែសំដៅទៅលើការរួមគ្នាការកសាងពីបាតដៃទៅទេរហូតដល់យើងមានឯករាជ្យម្ចាស់ការតាំងពីប្រទេសដែលគេគៀសចេញមិនឲ្យចូលបើន័យថានៅក្នុងប្លុកមួយដែលពីមុនមិនឲ្យចូលនៅក្នុងប្លុកសេរីឥឡូវទៅជាប្រទេសសេរីទីផ្សារសេរីប្រទេសប្រជាធិបតេយ្យប្រទេសដែលរួមគ្នានៅក្នុងការកសាងថែរក្សាសន្តិភាពពិភពលោកបញ្ជូនទ័ពយើងចេញទៅក្រៅជាមួយគ្នាហើយប្រជាពលរដ្ឋយើងคล้ายទៅជាប្រជាពលរដ្ឋមួយដែលគេទទួលស្គាល់ប្រទេសជាតិយើងតាំងពីធនធានមរតកវប្បធម៌ដែលអត់មានពីណាហ៊ានមកស្គាល់ទៅជាប្រទេសដែលមានធនធានសម្បត្តិវប្បធម៌មិនត្រឹមតែថ្នាក់ជាតិអាចបង្ហាញប្រជាជនយើងទេប៉ុន្តែយើងបានដាក់ចូលនៅក្នុងបេតិកភណ្ឌពិភពលោកឲ្យពិភពលោកបានស្គាល់នោះទៀតនេះហើយជាមោទនភាពដែលយើងបានកសាងរួមគ្នាបានន័យថាខ្មែរធ្វើបានបែបនេះបញ្ចប់សង្គ្រាមជាង500ឆ្នាំមកឯកភាពជាតិហើយកសាងជាតិយើងបានរឹងមាំនិងធានាភាពម្ចាស់ការរបស់យើងបានគ្រប់វិស័យនេះហើយខ្មែរធ្វើបានសង់អគារខ្ពស់ពីឆ្នាំ9ជាងពីឆ្នាំអីបែបនេះប្រហែលជាយើងត្រូវការជាងពីក្រៅអគារហូតែល10-20ជាន់នៅភ្នំពេញពីមុនយើងត្រូវការជាងពីក្រៅឥឡូវយើងកូនខ្មែរធ្វើបានស្អីដូចគ្នានេះហើយគឺជាអ្វីដែលធ្វើបានហើយខ្ញុំគិតថាខេត្តបរសៀននោះអាចคล้ายទៅជាខេត្តនិងคล้ายទៅជាខេត្តដែលកាន់តែមានសក្តានុពលគឺពឹងផ្អែកទៅលើកូនខ្មែរភាគច្រើនគ្រប់ផ្នែកទាំងអស់ទាំងមន្ត្រីរាជការដែលធ្វើផែនការទាំងកងកម្លាំងប្រដាប់អាវុធដែលអនុវត្តធានានៅបរិស្ថានសុវត្ថិភាពនិងភាពម្ចាស់ការនៅក្នុងការដឹកនាំគ្រប់វិស័យរួមទាំងវិស័យឯកជនផងបាទធនាគារមកពីធនាគារអន្តរជាតិក៏ដោយមកដាក់នៅនេះឥឡូវភាគច្រើនគឺសិតតែដឹកនាំដោយសាខាអីសិតតែកូនខ្មែរធ្វើ manager បាទមានសាខាធំអាចគេមាន share ខ្លះប៉ុន្តែកូនខ្មែរដោយសារការបដិបដា